កាត់សក់ខ្ញុំបានតាំងពីរូបនាងខ្ញុំខ្ញុំបានសូមការខមាទោសអធិស្ឋានក្រែងលោកកូនទាំងពីរមានការខុសឆ្គងប្រការណាមួយតាំងតែកូននៅតូចណាកូនមិនបានពិចារណាគិតថាអ្វីគួរធ្វើអ្វីមិនគួរធ្វើតបតនឹងមេត្តាបិតាយ៉ាងណាខុសឆ្គងទៅលើផ្លូវកាយវិញ្ញាចិត្តយ៉ាងណាថ្ងៃនេះកូនសូមខមាទោសសូមលោកអ្នកប្រមានគុណមានមេត្តាបិតារបស់កូនទាំងពីរទាំងពួនសូមឲ្យលោកអធិស្ឋានអត់ទោសហើយពេលបកូនប្រុសស្រីពេលនេះតទៅតែមេត្តាបិតាអត់ទោសឲ្យកូនបានបានយ៉ាងណាត្រឹមតែមានប្រសាសន៍ផ្ទាល់តទៅកូនកាលណាលោកបានអធិស្ឋានដល់កូនហើយសូមលោកមានប្រសាសន៍មួយតទៅ ខ្ញុំនៅឪពុកអត់ជួយកូនគ្រប់បែបយ៉ាងទាំងអស់។